ប្រោះថ្ងៃខែឆ្នាំកំណើតរបស់លោកហ៊ុនសែននៅពេលនេះតម្រូវឲ្យរដ្ឋាភិបាលត្រូវរំខានដល់ប្រធានរដ្ឋសភាប្រធានព្រឹទ្ធសភារហូតព្រះមហាក្សត្រនិងប្រមុខស្ថាប័នជាតិមួយចំនួនទៀតចាប់ពីពេលនេះតទៅលោកហ៊ុនសែនមានថ្ងៃកំណើតពិតគឺថ្ងៃទី5ខែសីហាឆ្នាំ1952ទន្ទឹមគ្នានេះសម្បិតតែការបដូរថ្ងៃខែឆ្នាំកំណើតនេះមន្ត្រីរបស់លោកហ៊ុនសែនមួយចំនួនក៏ឆ្លៀតផ្ញើសារអបអរសាទរប្រងព្រឹត្តផងដែរអ្នកវិភាគនយោបាយលោកកឹមសុខរិះគន់ថាលោកហ៊ុនសែនតែងយករឿងផ្ទាល់ខ្លួនតូចតាចរបស់លោកធ្វើឲ្យគេរវល់ពេញនគរប៉ុន្តែលោកហ៊ុនសែនមិនសូវអើពើដោះស្រាយបញ្ហាជាតិឬបញ្ហាពលរដ្ឋនោះទេលោកបន្តថានេះគឺជាការបំផ្លាញលុយជាតិនិងពេលវេលាបំពេញការងាររបស់មន្ត្រីរាជការពីព្រោះកាលណានិយាយទៅដល់ប្រទេសជាតិគឺត្រូវបម្រើផលប្រយោជន៍របស់ប្រជាពលរដ្ឋនិងការពារទាំងបូរណភាពទឹកដីនិងកិត្តិយសជាតិប៉ុន្តែនៅពេលដែលគាត់ដាក់ផលប្រយោជន៍របស់គាត់និងគ្រួសារគាត់នៅពីមុខអ្វីៗដែលជាដំណើរការជាតិនោះគឺត្រូវស្ទះទាំងអស់វាមានដំណើរការតែតាក់ទងទៅនឹងផលប្រយោជន៍នយោបាយរបស់ក្រុមគ្រួសារហ៊ុនហើយគាត់តែប៉ុណ្ណោះចំណែកប្រធានក្រុមប្រឹក្សាឃ្លាំមើលកម្ពុជានៅប្រទេសណ័រវែសលោកម៉ែនណាតសរសេរនៅលើ Facebook បែបឌឺដងទៅលោកហ៊ុនសែនថាបន្ទាប់ពីស្បែកជើងហោះកាត់មុខលោកហ៊ុនសែនបដូរថ្ងៃខែឆ្នាំកំណើតតាមអបិយជំនឿដើម្បីឲ្យជ្រះចង្រៃលោកម៉ែនណាតយល់ថាការបដូរថ្ងៃខែឆ្នាំកំណើតរបស់លោកហ៊ុនសែនពេលនេះគឺលោកហ៊ុនសែនជាមនុស្សដែលជឿលើអបិយជំនឿជ្រុលហួសហេតុពេកលោកបន្តថាមេដឹកនាំដែលងប់ងល់នឹងអបិយជំនឿបែបនេះបង្ហាញថាមេដឹកនាំនោះគ្មានសមត្ថភាពគាត់ជឿលើរឿងអបិយជំនឿរឿងលឿងកាត់សយកាត់សៅមកអញ្ចឹងតែតាមធម្មតាវាគ្មានអបិយជំនឿណាមួយមកគ្រប់ដណ្ដប់ទៅលើការដឹកនាំរបស់ខ្លួនទេវាអត់មានទេបើយើងជាមេដឹកនាំល្អទោះបីយើងស្លាប់ជាខ្មោចរាប់សិបឆ្នាំរាប់សិបសតវត្សក៏គេនៅយកមកគ្រប់បូជាដែរប្រតិកម្មរបស់អ្នកឃ្លាំមើលដូច្នេះក្រោយប្រធានតុលាការក្រុងភ្នំពេញលោកតាំងសុនឡាយបានចេញដីកាចុះថ្ងៃទី20ខែមិថុនាសម្រាប់កែតម្រូវខែឆ្នាំកំណើតទៅតាមការចង់បានរបស់លោកហ៊ុនសែនលោកចៅក្រមតាំងសុនឡាយបង្គាប់ទៅមន្ត្រីអត្រានុកូលដ្ឋាននិងអាជ្ញាធរមានសមត្ថកិច្ចត្រូវកែតម្រូវអត្រានុកូលដ្ឋានឲ្យស្របតាមការស្នើសុំរបស់លោកហ៊ុនសែនជំវិញការរីកគុណរបស់អ្នកឃ្លាំមើលសង្គមលើបញ្ហានេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសាននិយាយថាការបដូរថ្ងៃខែឆ្នាំកំណើតរបស់លោកហ៊ុនសែនជាសិទ្ធិរបស់លោកហ៊ុនសែនលោកសុកអេសានសូមមិនធ្វើអត្ថាធិប្បាយថាការបដូរថ្ងៃខែឆ្នាំកំណើតរបស់លោកហ៊ុនសែនតាក់ទងនឹងអបិយជំនឿរបស់លោកហ៊ុនសែននោះឬយ៉ាងណាទេមានខាតអីបងពីណាហើយការដែលទូលថ្វាយបកូលណាឬមួយក៏ស្ថាប័ននេះនេះអានឹងជាការទទួលខុសត្រូវរបស់សម្ដេចនាយកលោកធ្វើលិខិតជូនដំណឹងទៅថាហើយមានខាតអីឥឡូវនឹងមានខាតអីប្រជាជនទូទាំងប្រទេសគេមិនត្រូវមាត់ផងអាអ្នកនេះអូវាខុសនោះចេះតែខុសគ្រប់ទាំងឡាយខុសគ្រប់រឿងទាំងអស់ហ្នឹងវាអត់ត្រូវរឿងទេយើងទៅបិទសិទ្ធគេមិនទោះយ៉ាងណាលោកហ៊ុនសែនថ្លែងកាលពីថ្ងៃទី17ខែឧសភាគឺនៅប៉ុន្មានថ្ងៃក្រោយការស្លាប់របស់បងប្រុសលោកគឺលោកហ៊ុនណេងថាថ្ងៃខែឆ្នាំកំណើតបងប្រុសលោកគឺឆុងគ្នានិងថ្ងៃខែឆ្នាំកំណើតរបស់លោកដែលបានប្រើប្រាស់នាពេលកន្លងមកគឺថ្ងៃទី4ខែមេសាឆ្នាំ1951អញ្ចឹងបើនិយាយពីកើតថ្ងៃ2ខែមេសាគឺគាត់នៅក្នុងឆ្នាំភ្លឺដល់គាត់មកយកខែវិច្ឆិកាគាត់នៅក្នុងឆ្នាំខាលគឺឆុងឆ្នាំនឹងតម្រងព្រោះនៅក្នុងចំណោមគ្រួសារខ្ញុំអត់មានតែណាមួយរឿងបែដងទេអត់ទេចឹងទេរឿងនេះខ្ញុំបានពិភាក្សាជាមួយអាដាមកើតរឹតខ្ញុំវិលមករកថ្ងៃខែកំណើតរបស់ខ្ញុំវិញមេធាវីតំណាងលោកហ៊ុនសែនបានប្តឹងទៅសាលាដំបងរាជធានីភ្នំពេញកាលពីដើមខែមិថុនាថាចិត្តមួយជីវិតរបស់លោកហ៊ុនសែនបានប្រើប្រាស់ថ្ងៃខែឆ្នាំកំណើតខុសព្រោះប្រទេសមានសង្គ្រាមប៉ុន្តែពេលនេះលោកមានបំណងប្រើប្រាស់ថ្ងៃខែឆ្នាំកំណើតពិតរបស់លោកវិញគឺថ្ងៃទី5ខែសីហាឆ្នាំ1952ថ្ងៃកំណត់ផ្លូវការថ្មីរបស់លោកហ៊ុនសែននេះគឺត្រូវនៅថ្ងៃអង្គារ15កើតខែស្រាបឆ្នាំរោងចត្វាស័កពុរសករាជ2492ឆ្នាំរោងនេះត្រូវនឹងសត្វនាគដែលលោកហ៊ុនសែនមានជំនឿថាអ្នកកើតឆ្នាំរោងនេះមានរាសីខ្ពស់នេះខ្ញុំសុជីវីវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington